ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀប share Wi-Fi អញ្ចឹងបងប្អូនទាំងអស់គ្នាដែលគេហៅមួយទៀតគេហៅថា share hotspot បាទសម្រាប់បងប្អូនដែលថាគាត់ប្រើជាមួយនឹង iOS អញ្ចឹងបងប្អូនទាំងអស់គ្នាចូលនៅក្នុង setting មកដើម្បីចូលទៅ share Wi-Fi របស់យើងបន្ទាប់មកបងប្អូនអូសចុះមកខាងក្រោមរកពាក្យថា personal hotspot បងប្អូនទាំងអស់គ្នាបាទកន្លែងនេះ personal hotspot បន្ទាប់មកបងប្អូនចុចពីលើវាមកបាទហើយសម្រាប់កន្លែងនេះ Wi-Fi នេះបាទ Wi-Fi password នេះគឺបើសិនជាយើងអត់ទាន់បានដូរ password របស់វាទេគឺវា load មកញ៉ៃញ៉ៃចឹងបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដូរ password ហ្នឹងទៅងាយស្រួលសម្រាប់ពេលយើង share ទៅយើងប្រាប់ password គេអាចងាយស្រួលនឹង lock ចូលអីចឹងទៅអញ្ចឹងយើងចុចពីលើ Wi-Fi password ហ្នឹងមកយើងចុចពីលើវាបន្ទាប់មកយើងចុចកន្លែងខ្វែងនេះមកហើយយើងដាក់ password ណាដែលយើងចង់ដាក់មកតែឥឡូវសម្រាប់ខ្ញុំដាក់ចេះចោះ3 4 5 6 7 8ចេះចោះវាស្រួលបាទវាងាយស្រួលសម្រាប់យើងអញ្ចឹងយើងយកពាក្យថា done មកបាទបន្ទាប់មកបើសិនជាបងប្អូនចង់ share ឲ្យគេបងប្អូនចុចកន្លែងនេះបាទចុចកន្លែងហ្នឹងមកបាទគេដាក់allow other to join អញ្ចឹងមានន័យថាយើងឲ្យអ្នកផ្សេងហ្នឹងបានឃើញ password របស់យើងដើម្បីអាច lock ចូលអីចឹងទៅអញ្ចឹងពេលយើងចុចកន្លែងហ្នឹងទៅទូរស័ព្ទមួយទៀតពេលគេបើកទៅនឹងអាចឃើញ password របស់យើងអាចឃើញ Wi-Fi របស់យើងបន្ទាប់មកយើងប្រាប់ password របស់យើងទៅបាទ password 1 2 3 4 5 6 7 8ហ្នឹងទៅគេនឹងអាចវាយចូលទៅប្រើបានអញ្ចឹងអញ្ចឹងបងប្អូនទាំងអស់គ្នាបិទវាកន្លែងនេះវិញមកបើសិនបងប្អូនចង់បិទហើយមួយទៀតបើសិនជាបងប្អូនចង់បើកយើងអូសពីលើចេះហើយចុចពីលើកន្លែងនេះឲ្យជាប់ក៏បានដែរបាទហើយយើងចុចកន្លែងនេះមកបាទដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាវានឹងបើក Wi-Fi ឲ្យគេហើយវាងាយស្រួលទេបងប្អូនទាំងអស់គ្នាបាទហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលថាគាត់កំពុងតែស្វែងរកវីដេអូមួយនេះបាទបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយវីដេអូមួយនេះគឺវាអត់មានអីពិបាកទេសម្រាប់បងប្អូនតែថាគាត់ប្រើប្រាស់ជាមួយនឹង iPhone គាត់ដឹងហើយវាងាយស្រួលទេបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ I never made it, but I know